ខ្មែរក្រហមបានប្រកាសថាលោកហ៊ុនសែនជាប្រធានបដិវត្តន៍ប្រជាធិបតេយ្យនិងគណៈបកនយោបាយ៣កំពុងជជែកពិភាក្សាគ្នាអំពីវិធីបង្រួបបង្រួមគ្នាដើម្បីប្រជែងអំណាចជាមួយនឹងបកកាន់អំណាចរបបក្រុងភ្នំពេញតាមសុពតុបបណ្ដឹងលើព្រះសង្ឃ របបក្រុងភ្នំពេញតាមសុពតុបបណ្ដឹងលើព្រះសង្ឃដែលឈឺឆ្អើលរឿងសង្គមជាច្រើនអង្គបាទបទវិភាគថាតើវៀតណាមអាចប្រជែងឈ្នះចិនអូស្ទាញកម្ពុជានឹងឡាវឲ្យស្និទ្ធនឹងខ្លួនបានដែរឬទេរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសោមជួនព័ត៌មានភាសាបាទលោកអ្នកកញ្ញាជាទីមេត្រីគណៈបកនយោបាយ3កំពុងស្វែងយល់ចិត្តគ្នាដើម្បីឈានទៅចងសម្ព័ន្ធភាពនយោបាយដើម្បីប្រគល់ប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចនៅក្នុងការបោះឆ្នោតនាពេលខាងមុខបាទទោះជាយ៉ាងណាគណៈបកកណ្ដាលអំណាចថាគណៈបកនេះមិនខ្លាចការរួបរួមគ្នានៃគណៈបកនយោបាយផ្សេងៗដើម្បីបង្កើតបករួមគ្នានោះទេ បាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសុនងរាយការណ៍ជុំវិញព័ត៌មាននេះក្នុងចំណោមគណៈបកទាំង3នេះគណៈបកទី2បានបង្កើតឡើងដោយអតីតគណៈបកសង្គ្រោះជាតិគឺគណៈបកឆន្ទៈខ្មែររបស់លោកកុងមនីការគណៈបកកែទម្រង់កម្ពុជាក្រុមលោកអ៊ូចាន់រ័ត្ននិងលោកប៉ុលហំនិងគណៈបកប្រជាធិបតេយ្យមូលដ្ឋាន ប្រធានគណៈបកឆន្ទៈខ្មែរលោកកុងមនីការប្រាប់ប្រជុំអាស៊ីសេរីនៅថ្ងៃទី2ខែតុលាថាមេដឹកនាំគណៈបកឆន្ទៈខ្មែរនិងមេដឹកនាំគណៈបកកែទម្រង់កម្ពុជាកាលពីថ្ងៃទី1បានជួបជជែកគ្នាពីការពង្រឹងទំនាក់ទំនងនេះលោកបានដឹងថាក្នុងជំនួបនេះមានការលើកឡើងអំពីគោលបំណងនិងចំហដើម្បីស៊ើបសង្កេតដឹងថាគណៈបកទាំងពីរនេះអាចធ្វើការជាមួយគ្នាបានត្រឹមកម្រិតណា ទោះយ៉ាងណាលោកថាពេលនេះមិនទាន់ឯកភាពគ្នាក្នុងការជ្រើសរើសយករូបមន្តនៃការរួបរួមឬការចងក្រងសម្ព័ន្ធភាពគ្នានៅឡើយទេលោកបញ្ជាក់ថាការជជែកគ្នានេះត្រូវការពេលវេលាច្រើនទៀតព្រោះមិនចង់ឲ្យមានជម្លោះឬការបាក់បែកក្រោយការរួបរួមលោកថាមានតែការរួមកម្លាំងរបស់អ្នកប្រជាធិបតេយ្យទេទើបអាចមានកម្លាំងគ្រប់គ្រាន់ក្នុងការប្រកួតប្រជែងជាមួយគណៈបកកាន់អំណាច យើងមិនចង់ឃើញរូបភាពនៃការសម្បត្តិបញ្ចូលគ្នាដែលកន្លងមកយើងឃើញថាគណៈបកសង្គ្រោះជាតិមានការសម្បត្តិបញ្ចូលគ្នារវាងគណៈបកជំនួសនិងគណៈបកសាមគ្គីអីជាដើមនោះគឺថាវាមិនចូលសាច់គ្នាទាំងស្រុងនេះហើយយើងឃើញបបិសោតមិនល្អបែបនេះគឺថាយើងត្រូវការពេលវេលាច្រើនលោកកុងមនីការឲ្យដឹងទៀតថាលោកក៏ចង់មានសម្ព័ន្ធភាពបន្ថែមជាមួយគណៈបកប្រជាធិបតេយ្យមូលដ្ឋានផងដែរដែលកិច្ចការទំនាក់ទំនងនេះគឺជាស្ថាបនិកគណៈបក
ដែលមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋនៅក្នុងសហគមន៍ជនជាតិដើមភាគតិចនៅក្នុងខេត្តកោះកុងលោកសាមអ៊ីនវិទ្យុអេស៊ីសេរីមិនអាចតកតងសុំការបញ្ជាក់បន្ថែមពីលោកអ៊ូចាន់រតបានណឡើយទេនៅថ្ងៃទី2ខែតុលារីឯអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនឲ្យវិទ្យុអេស៊ីសេរីដឹងថា ការជួបគ្នានេះគឺជាដំណាក់កាលដំបូងហើយក៏មានការសន្យាថានឹងជួបគ្នាបន្តទៀតលោកបន្តថាការចង់សម្ព័ន្ធនេះនឹងមានជំរើសច្រើនក្នុងការសហការនយោបាយដើម្បីឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងការប្រកួតប្រជែងជាមួយគណៈបកប្រជាជនកម្ពុជា ទីតាំងគ្នាឈរក្នុងការបោះឆ្នោតឃុំសង្កាត់ជាមួយក៏ការបោះឆ្នោតជាតិជាដើមនេះជាលទ្ធភាពដែលយើងអាចសហការគ្នាបានកំណត់ប្រយោជន៍ដើមនៃការចង់សម្ព័ន្ធគ្នានេះគណៈការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2023កាន់តែគៀកខិតជិតចូលមកដល់នឹងការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខនេះ នៅវិភាននយោបាយបណ្ឌិតសេងសេរីស្វាគមន៍ការរួមរុំនៃអ្នកនយោបាយប្រជាធិបតេយ្យប៉ុន្តែលោកសង្កេតឃើញថាការរួមកម្លាំងនៃគណៈបកទាំងនេះมันមានកម្លាំងនយោបាយគ្រប់គ្រាន់ដើម្បីធ្វើជាគូប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចនោះទេនោះសួរថាតើអ្នកគណៈបកនយោបាយទាំងបីនេះមានកម្លាំងគ្រប់គ្រាន់ប៉ុណ្ណាអញ្ចឹងការរួមរុំវាល្អហើយប៉ុន្តែបើយើងវាអត់មានកម្លាំងនៅក្នុងការរួមរុំវាដូចរស់ស៊ីអត់មានដើមទុនណាអញ្ច
ហ៊ុនធំដោយរបៀបណានេះក៏យើងនិយាយសម្ញក្នុងនៃចំនួនហ្នឹងណាបាទ
ជុំវិញការប្តេជ្ញាផ្ដោតនៃការចងសម្ព័ន្ធនៃក្រុមអ្នកប្រជាធិបតេយ្យនេះដែរអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុនយល់ថាជាសិទ្ធិសេរីភាពនិងលំហនយោបាយរបស់គណៈបកនយោបាយលោកថាការរួមកម្លាំងគ្នានៃគណៈបកទាំងនោះមិនបានបង្កការបារម្ភដល់គណៈបកកាន់អំណាចរបស់លោកឡើយអ្នកនាំពាក្យដដែលលើកឡើងទៀតថាគណៈបកប្រជាជនកម្ពុជាដែលកំពុងដឹកនាំរដ្ឋាភិបាលក៏មិនបានរារាំងដល់អតីតមន្ត្រីគណៈបកប្រឆាំងក្
ប្រទេសណាទេរួមទាំងសហរដ្ឋអាមេរិកនិងលោកខាងលិចបើគណៈបកកាន់អំណាចគេចេះព្រួយបារម្ភគឺគេមិនចាំបាច់ឲ្យមានការបោះឆ្នោតទេទោះលោកឈឹមផលបរុនលើកឡើងបែបនេះប៉ុន្តែកន្លងមកគណៈបកនយោបាយមួយចំនួនដែលកើតចេញពីអតីតមន្ត្រីគណៈបកប្រឆាំងបានត្អូញត្អែរថាអញ្ញាធមមូលដ្ឋានបានតាមដាននិងរឹតបន្តឹងសកម្មភាពនយោបាយរបស់ពួកគេនៅពេលចោះជួបអ្នកគ្រប់គ្រងឬនៅពេលលើកស្លាកគណៈបកជាដើម កិច្ចចាប់តាំងពីរដ្ឋាភិបាលលោកហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017អតីតមន្ត្រីគណៈបកនេះជាង20នាក់ហើយបានសុំសិទ្ធិធ្វើនយោបាយនិងបង្កើតគណៈបកថ្មីជាបន្តបន្ទាប់គ្នាចំនួន6គណៈបកចានីខ្ញុំខែសុនងវត្តឈូអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោន បាទលោកអ្នកនាងកញ្ញាជាទីមេត្រីលោកអ្នកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វត្តឈូអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិក ប៉ះពាល់នឹងសំណុំរឿងរបស់គណៈបកប្រឆាំងវិញម្ដងមន្ត្រីជាន់ខ្ពស់នគរបាលជាតិហាងថាសមត្ថកិច្ចបានដោះលែងមេឃុំជាប់ឆ្នោតគណៈបកសង្គ្រោះជាតិនៅឃុំបត្រាងស្រុកពេញនុបខេត្តប្រសេនុគឺលោកលក្ខិនវិញហើយក្រោយពីបានចាប់ខ្លួនលោកកាលពីថ្ងៃទី28ខែកញ្ញាបាទមន្ត្រីសិទ្ធិមនុស្សរិទ្ធគុណចំណាត់ការរបស់អាជ្ញាធរលើមន្ត្រីគណៈបកប្រឆាំងរូបនេះថាជាការរំលោភបំពានសិទ្ធិពលរដ្ឋ បាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសនចាន់រដ្ឋាភិការជុំវិញព័ត៌មាននេះអគ្គសនងការរងនគរបាលជាតិនិងជាប្រធាននំការសិស្សសង្កេតរោគអ្នកញុះញង់តវ៉ាឬដេតលីទូទាំងប្រទេសលោកនីវិជាបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី2ខែតុលាថាសមាជិកខាងលោកបានបញ្ចប់ការសាកសួរហើយបានសម្រេចដោះលែងលោកលាក់គៀនឲ្យត្រឡប់ទៅផ្ទះវិញហើយលោកបញ្ជាក់ថាករណីនេះសមាជិកក្រុមតែអញ្ជើញគាត់មកសាកសួរហើយបំភ្លឺពាក់ព័ន្ធនឹងការប
ដោយសារតែរឿងនេះហើយទើបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលឹកនៅយុគរញអោយទៅសួរអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិវិញ យើងមានអញ្ជើញគាត់មកបំភ្លឺពាក់ព័ន្ធករណីបណ្ដងក្រោទៅផ្សេងហើយទាំងបោះខែផងអញ្ចឹងព័ត៌មានអនឹងដូចជាបានជូនទៅអ្នកនាំពាក្យរបស់អគ្គស្នងការហើយតែដូចជាបានបញ្ចប់សួរនាំគាត់ហើយយើងបញ្ជូនគាត់ទៅវិញវិទ្យុអសីស្រីមិនតន់តែតកតងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនដើម្បីបញ្ជាក់ជុំវិញរឿងនេះបន្ថែមបានទេនៅថ្ងៃទី2ខែតុលាដែលទូរស័ព្ទចូលតែពុំមានអ្នកទទួល បន្ទាប់បីជាណាបតាមការរៀបរាប់របស់គ្រូសារលោកលាក់គៀនស្មារតីមិនមែនជាជិងកនទេប៉ុន្តែបាយជាសម្រុកចូលចាប់ខ្លួនគាត់ទៅវិញប្រពន្ធលោកលាក់គៀនលោកស្រីអនចន្ទធូអះអាងថាសម្រាប់កិច្ចរອບសំណាក់ប្រដាប់ដោយកំភ្លើងបានសម្រុកចូលចាប់ខ្លួនប្តីលោកស្រីដល់ក្នុងផ្ទះកាលពីថ្ងៃទី20ប្រាំបួនខែកញ្ញាផ្ទុយពីលិការបស់តុលាការដីការបស់តុលាការជិងដែលប្រញ្ញារងអមស្នាដំបងរដ្ឋាភិបាលលោកមន្តរាកាលពីថ្ងៃទី20ប្រាំបួនខែ
ដោយសារតែរដ្ឋាភិបាលអាមេរិកបានប្រកាសឯកសារសាធារណៈខ្លែងនិងផ្ដល់សេចក្តីប្រកាសដោយភូតកុហកឲ្យបានមុនថ្ងៃទី20ខែតុលានៅអង្គភាពជំនាញអ្នកកសិកម្មកាណូកូបាជិនមិនមែនបញ្ជាឲ្យសមាជិកទៅចាប់ខ្លួនគាត់នោះទេជុំវិញការដោះលែងលោកលាក់គីនវិញលោកស្រីអនចន្ទធូថ្លែងថារដ្ឋាភិបាលទទួលដំណឹងនេះហើយប៉ុន្តែរហូតដល់រសៀលថ្ងៃទី2ខែតុលាមិនទាន់ឃើញប្តីលោកស្រីមកផ្ទះនៅឡើយទេ លោកស្រីបញ្ជាក់ថាលោកស្រីនៅតែប្រួយបារម្ភអំពីប្តីជាខ្លាំងដរាបណាគាត់មិនទាន់ត្រឡប់មកដល់ផ្ទះវិញដោយសុវត្ថិភាពជុំវិញរឿងនេះប្រធានសមាគមអាតហុកលោកនីសុខារិះគន់ការប្រើប្រាស់កម្លាំងសម្រិតកិញប្រដាប់ដាក់អាវុធចាប់ខ្លួនបុរសកណៃដេកលីដែលមន្ត្រីជំនាញបានស្រាវជ្រាវឬក៏សិស្សបង្កេតបានច្បាស់លាស់បែបនេះគឺមិនឆ្លងមិនចាំងការអនុវត្តនីតិវិធីត្រឹមត្រូវទេលោកបន្តថារឿងនេះបានធ្វើមហាជនដាក់ការសង្ស័យចំពោះចំណ
ដោយសារតែការចាប់ខ្លួនឬការដោះលែងពលរដ្ឋវិញដោយមិនបានជូនដំណឹងគឺធ្វើប៉ះពាល់ដល់សិទ្ធិរបស់គាត់
ក្នុងនីតិវិធីវាទាល់តែមានបទល្មើសព្រមត្តន់ទើបអាចគេចាប់ខ្លួនបានឬក៏គេអាចឃុំខ្លួនបានប៉ុន្តែបើសិនជានៅក្នុងរឿងដីធ្លីរឿងអីអញ្ចឹងអាហ្នឹងវាត្រូវការឆ្លងកាត់ការស៊ើបអង្កេតរបស់តុលាការឲ្យបានហ្មត់ចត់បាទជាជាងយើងទៅចាប់ខ្លួនបទម្ដាយមិនបានប្រព្រឹត្តអីនៅបទល្មើសអីអញ្ចឹងហើយយើងទៅចាប់ខ្លួនគាត់យកមកវាខុសទៅនឹងច្បាប់វាខុសទៅនឹងនីតិវិធីហ្នឹងបាទ មកទល់ពេលនេះអញ្ញាធររបបក្រុមភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សសង្គមនិងបរិស្ថានជិតកាយសំណាក់ហើយដាក់ក្នុងពន្ធនាគារដោយភ្នាក់ងារអាជ្ញាធរចាប់ប្រកាន់ពីបទញុះញង់និងរួមគណៈក្បត់ក្រុមអង្គការសង្គមសិវិលជាតិនិងអន្តរជាតិរួមទាំងក្រុមប្រទេសវិជាធិបតេយ្យធំៗថ្កោលទោសជាបន្តបន្ទាប់ថាការចាប់ឃុំខ្លួនទៅនេះធ្វើឡើងនៅគ្មានមូលដ្ឋានច្បាប់ហើយទាមទារឲ្យរបបលោកហ៊ុនសែនដោះ
នចារដ្ឋាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីឥឡូវនេះយើងក្រឡេកមកមើលស្ថានភាពជំងឺ Covid-19 ដែលកំពុងឆ្លងនៅក្នុងប្រទេសកម្ពុជាវិញម្ដងបាទអ្នកស្លាប់ដោយសារតែជំងឺ Covid-19 បានកើនឡើងដល់ជិត 2,400 អ្នកហើយបន្ទាប់ពីអ្នកជំងឺចំនួន24អ្នកទៀតបានស្លាប់បាទចំណែកករណីឆ្លងថ្មីវិញតួលេខបានថយចុះមួយកម្រិតទៀតគឺនៅត្រឹមជិត200អ្នកនៅថ្ងៃដដែលនេះបាទតួលេខឆ្លងថ្មីសម្រាប់ផ្ដើមថយចុះនេះបាទតួលេខឆ្លងថ្មីដែលចាប់ផ្ដើមថយចុះនេះនៅពេលក្នុងរយៈពេល2ថ្ងៃកន្លងមកនេះដោយសារតែក្រសួងសុខាភិបាលរាប់តែលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ដោយមិនបានពិនិត្យតាមឧបករណ៍ធ្វើតេស្តរហ័សឬក៏ហៅថា rapid test នោះទេបាទរាល់ដងអ្នកជំងឺ Covid-19 មានប្រមាណជិត 1,000 អ្នកប្រចាំថ្ងៃការមិនពិនិត្យតាមឧបករណ៍ធ្វើតេស្តរហ័សឬក៏ហៅថា rapid test នេះជាការអនុវត្តតាមការណែនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលចង់ឲ្យប្រជាពលរដ្ឋអាចរស់នៅជាមួយនឹងជំងឺ Covid-19 បាទទោះជាយ៉ាងណាក្តីប្រជាពលរដ្ឋជាច្រើននៅតែបន្តចូលទៅបញ្ចេញមតិយោបល់នៅក្នុងទំព័រ Facebook របស់ក្រសួងសុខាភិបាលទាក់ទងនឹងករណីនេះបាទពួកគាត់មួយចំនួនបានលើកឡើងថាទោះជាឃើញតួលេខថយចុះក៏ដោយក៏ពលរដ្ឋមិនអាចធ្វើប្រហែសបានដែរពីព្រោះនេះជាតួលេខដែលមិនមានការធ្វើតេស្តរហ័សនោះឡើយមានន័យថាអ្នកដែលឆ្លងហើយមិនអាចចេញរោគសញ្ញាមិនត្រូវបានរាប់បញ្ចូលនៅក្នុងតួលេខនេះទេបាទគិតត្រឹមព្រឹកថ្ងៃទី22ខែតុលាកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 110,000 អ្នកក្នុងចំណោមនោះអ្នកជាសះស្បើយមានប្រមាណ 100,000 អ្នកបាទក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី1ខែតុលាម្សិលមិញរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋគ្រប់អាយុបានជិត10លានអ្នកហើយបាទចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងសុខាភិបាលបញ្ជាក់ថាចាក់វ៉ាក់សាំងបានជិត3លាន500,000អ្នកក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុប4លានអ្នកបាទលោកនេះកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការឆ្លងជំងឺ Covid-19 និងការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រសួងសុខាភិបាលប្រកាសឲ្យឈប់ធ្វើតេស្តរហ័សឬក៏ហៅថា rapid test នោះបាទនេះគឺយើងបាទនៅពេលនេះយើងបានអញ្ជើញលោកអនុវិជ្ជបណ្ឌិតឆាន់ទូចដែលលោកគឺជាអ្នកដែលមានជំនាញខាងសុខាភិបាលហើយធ្លាប់ធ្វើជាគ្រូពេទ្យនៅប្រទេសកម្ពុជានឹងស្ទើរតែមួយជីវិតអាជីពការងាររបស់លោកហើយបច្ចុប្បន្ននេះលោកបានមកធ្វើជាគ្រូពេទ្យនៅក្នុងសហរដ្ឋអាមេរិកនេះរយៈពេលជាង20ឆ្នាំមកហើយយើងចង់អញ្ជើញលោកឲ្យមកបកស្រាយនៅបញ្ហាមួយចំនួនពាក់ព័ន្ធនឹងការប្រកាសរបស់ក្រសួងសុខាភិបាលនិងការប្រកាសយោបល់មួយចំនួនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលឲ្យបញ្ឈប់ធ្វើតេស្តរហ័សឬក៏ហៅថា rapid test នេះពីព្រោះថាលោកអះអាងថាការធ្វើតេស្តនេះធ្វើឲ្យប្រជាពលរដ្ឋនោះមិនអាចរស់នៅស្មជាមួយនឹងស្ថានភាពដែលប្រទេសកម្ពុជាកំពុងតែមានការរីករាលដាលខ្លាំងនៃការឆ្លងនៃជំងឺ Covid-19 បាទឥឡូវនេះខ្ញុំបានឃើញរូបលោកអនុប្រជាមនិតឆាន់ទូចមានវត្តមាននៅតាមប្រព័ន្ធ Skype យើងបានតាក់ទងលោកបានហើយខ្ញុំបាទសូមជម្រាបសួរលោកអនុប្រជាមនិតឆាន់ទូចពីចម្ងាយចា៎បាទជម្រាបសួរអរុនសុស្ដីបាទអរគុណ
ដោយខ្ញុំបាទជម្រាបខាងដើមចឹងការអញ្ជើញមកលោកអនុប្រធានអនុបណ្ឌិតមកពេលនេះគឺថាចង់ឲ្យលោកបញ្ជាក់អំពីប្រសិទ្ធភាពនិងផលប្រយោជន៍មួយចំនួននៃការប្រើតេស្តធ្វើតេស្តរហ័សរកកូវីដ-19ឬក៏ហៅថារ៉ាភីតតេស្តនេះតើវាមានប្រយោជន៍យ៉ាងណាខ្លះដែរលោកអនុប្រធានអនុបណ្ឌិតបាទសូមជម្រាបសួរបាទជាបឋមខ្ញុំសូមអរគុណដែលឲ្យឱកាសមកជួបបងប្អូនហើយសូមជម្រាបសួរពីចម្ងាយទៅបងប្អូនរួមជាតិនៅទីកម្ពុជា សូមកែបន្តិចខ្ញុំកាន់នៅសម័យខ្ញុំគាត់ជានិស្សិតទេខ្ញុំ89បាទបាទអរគុណខ្ញុំនៅម្ដងសារ៉ុនប៉ែ9ហើយខ្ញុំបានរៀនចប់ក្នុងសកលនៅសារ៉ុន1បាន20ឆ្នាំហើយបាទចំពោះការធ្វើតេស្តហ្នឹងយើងត្រូវយល់ថាការធ្វើតេស្តវាមាន3ប្រភេទប្រភេទទី1យើងធ្វើ rapid test ការធ្វើតេស្តនីមួយៗនឹងវាមានប្រភេទខុសគ្នាទៀតថាគូម្ដងនៃការធ្វើតេស្តគឺដើម្បីអ្វីអឺអារ៉ាប៊ីតេស្តគឺយើងធ្វើក្នុងទោះយើងអាចដឹងលទ្ធផលនៅក្នុងកំឡុងពេល ដូច្នេះជាភាសាអង់គ្លេសគេហៅពី aggregated data បើយើងមានអានឹងសំខាន់បំផុតព្រោះយើងចង់នឹងថាតើតំបន់ហ្នឹងដែលមានមនុស្សប្រមាណ10,000អ្នកប្រមាណ100,000អ្នកនោះនឹងយើងមិនអាចចាប់ថាអូលទ្ធផលដល់3ថ្ងៃទេយើងចង់ដឹងភ្លាមដូចហ្នឹងសំខាន់ណាសំខាន់ទីផុតដើម្បីកាត់បន្ថយនៅការឆ្លងដោយយើងមិនបានយល់ដឹងទាំងថាខ្លួនឯងបាត់ឆ្លងជំងឺហ្នឹងចំណែក PCR test បាទដូច្នេះបាទបាទនឹងអានឹងជាចំណុចបីយ៉ាងដែលយើងត្រូវដឹងបាទបាទអរគុណលោកអនុប្រជាបណ្ឌិតមួយចំណុចទៀតនឹងចង់ឲ្យលោកប្រជាបណ្ឌិតពន្យល់ទៅលើពាក្យ លោកបាទដូច្នេះវិញដល់សោកនេះក៏គ្នាគឺថាការទី1នោះបើយើងនិយាយពី rapid test យើងស្រាវជ្រាវដើម្បីរកមួយជាតិប្រូតេអ៊ីនមួយដែលមាននៅក្នុង COVID-19 virus នឹងវានឹងណាបើយើងឃើញយ៉ាងនេះដល់ថាអូអានេះវាមានមេរោគមូលហើយហ្នឹងវាធ្វើតេស្តលឿនជាងចំណែកឯមួយទៀតចំពោះPCR ហ្នឹងពិសារអង់គ្លេសគេហៅpreliminary chain reaction ហ្នឹងវាត្រូវការចំណាយពេលយូរព្រោះយើងត្រូវការមើលថាតើ อันนั้นคือมีเป็นเจเนริกโค้ดบ่าดิแค่เวซีจํารึชื่อเจียงคือมือตลอดมีเอออนเอจังนะโดยฉะนั้นត្រូវការจํานายเปลเวลียูคําถามลักษณะผลคือบ่ลอจรานเจียงรับผิดเทสบ่าบ่าครบในปานนั้นโดยฉะนั้นจะตู้ตัยคือตู้ตัยบ่ยังทั่วดําเนินเสื้อประเทศนามួយๆที่มันตัวอยู่รับผิดเทสรับผิดเทสควรจะท่าอยู่ตัวจะดังเคลียร์ๆทําม่ดมนึงมีนานาคักกะนะ ក៏មិនតែPCR ទេនឹងគេប្រើពាក្យនៅសារ៉ាមីក៏ប្រើពាក្យ Gold Standard បានចក្តីថាគឺជាចំណុចដ៏សំខាន់មួយថានឹងគេនឹងទទួលក្នុងការធ្វើដំណើរព្រោះវាបញ្ជាក់ច្បាស់លាស់បាទជាជាងអ្វីផ្សេងៗក៏មិនតែយើងត្រូវយល់ចាស់ទៀតតែនីមួយៗវាមានប្រសិទ្ធភាពទៅតាមកម្រិតបងវានៅពេលដែលយើងសង្ស័យថាអូប្រជាជននៅម្ដុំនឹងអាចមានមេរោគ COVID-19នឹងយើងប្រើRapid Test វាមានលទ្ធផលរហ័សហើយជួយបើតើវាមិនបានមួយរយភាគរយតើក៏វាអាចប្រាប់បញ្ជាក់ថាតើប្រជាជននៅម្ដុំនឹងវាមានជំងឺយ៉ាងណាចំណែកឯPCR Test វាត្រូវការចំណាយពេលវេលាយូរជួយបើតើមានប្រសិទ្ធភាពល្អក៏ប៉ុន្តែបើសិនជាយើងចង់ឲ្យដឹងថាតើប្រជាជននៅក្នុងតំបន់នឹងកើតCOVID-19នឹងPCR Test มันเชียร์วิธีมันยิ่งกูปราดเดียวกูเบียยืดเตะบ้าบ้าสมบุกคนบ้าปัญหาหมู่ที่นี่ทำไมนี่รู้ดีอยู่รับมันใจหุ่นแสนกด
ហើយវាមិនសូវជាមានផលប្រយោជន៍អីប៉ុន្មានទេហើយវាមិនសូវចាំបាច់ទេផងហើយខែប្រទេសលោកថាការដែលធ្វើរដ្ឋភិបាលនេះធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនមានការភ័យខ្លាចទៅវិញដែលធ្វើឲ្យប្រជាពលរដ្ឋហាក់បីដូចជាមិនសូវមានភាពក្លាហានមិនសូវជាមានការផងប្រយ័ត្នហើយមិនសូវជាទម្លាប់ខ្លួនឬក៏មិនសាមខ្លួនរស់នៅជាមួយនឹងស្ថានភាពកូវីដនោះទេចំពោះបញ្ហានេះតើលោកអនុប្រជាបណ្ឌិតយល់យ៉ាងម៉េចដែរចំពោះការថ្លែងឬក៏អ
ហើយរ៉ាប៊ីតតែប្រសិនបើយើងចង់នឹងថាតើតំបន់ហ្នឹងមានណានាខ្លះឆ្លងអញ្ចឹងរ៉ាប៊ីតមានប្រសិទ្ធភាពល្អជាងលឿនជាងនិយាយចំប៉ុណ្ណាយើងអាចវិភាគថាទៅតំបន់ហ្នឹងតើមានអីយើងមិនអាចប្រើ ប្រសិនបើអ្នកជំងឺនឹងអំពីបញ្ហាមុនគេអាចមានឱកាសដើម្បីសម្របខ្លួននោះប្រុងប្រយ័ត្នឧទាហរណ៍ប្រសិនបើខ្ញុំដឹងថាអូនៅខ្ញុំនៅតំបន់ហ្នឹងវាមានជំងឺ ដើម្បីរៀបចំការពីខ្លួនទៅវិញទេដូច្នេះចំណុចសំខាន់នៃរ៉ាប៊ីតតេសគឺអាចយើងដឹងជាមុនយើងអាចប្រមាណមើលជាមុនថានៅកន្លែងនឹងមានការឆ្លងខ្លាំងឬតិចអីចឹងទៅដូច្នេះខ្ញុំមិនយល់ចឹងទេប្រសិនបើបងប្អូនយល់ថាម្ដុំនឹងមានកន្លែងឆ្លងច្រើនយើងប្រើការប្រុងប្រយ័ត្នមុនទៅ ព្រោះបើយើងប្រើ CPR test PCR test នឹងដើម្បីតំបន់យើងបានដឹងនឹងចកបី4ថ្ងៃទៅហើយហើយ3 4ថ្ងៃនេះយើងអត់ដឹងថានារ៉ាខ្លះឆ្លងទេដូច្នេះខ្ញុំមិនយល់ស្របទៅពីចំណុចហ្នឹងទេបាទនៅសាររកគេស្រាវអាមេរិកគេធ្វើអញ្ចឹងឯងបាទ rapid test គឺអត់ទេបាទសូមអរគុណលោកអនុជាបណ្ឌិតបញ្ហាមួយទៀតខ្ញុំសូមលើកយកទស្សនៈរបស់ប្រជាពលរដ្ឋដែលតាមដានក្លំមើលបញ្ហាសង្គមនិងអ្នកវិភាគបញ្ហាសង្គមមួយចំនួនក៏លើកឡើងថាការដែលប្រកាសឲ្យឈប់ប្រើឈប់ធ្វើតេស្តហ្នឹងវាមានបញ្ហាមួយចំនួនក្រៅពីបញ្ហាសុខភាពការឆ្លងជំងឺកូវីដ-19ឬមួយក៏ថាប្រជាពលរដ្ឋមិនអាចរស់ផ្សំជាមួយនឹងរស់តាមបានតែនឹងស្ថានភាពជំងឺកូវីដ-19នេះហើយ ដោយថារដ្ឋាភិបាលលោកហ៊ុនសែនក៏ប្រកាសថាម្យ៉ាងមួយទៀតនោះកម្ពុជាបានចាក់វ៉ាក់សាំងបានគ្រប់រំដាប់ស្ទើរទាំងស្រុងទៅហើយនៅចំនួនអ្នកដែលត្រូវគ្រប់អាយុចាក់វ៉ាក់សាំងនោះក៏ប៉ុន្តែពួកប្រជាពលរដ្ឋមួយចំនួននិងអ្នកវិភាគសង្គមដែលតាមដានមើលស្ថានភាពនេះថាទំនងជាបញ្ហានេះពាក់ព័ន្ធនឹងបញ្ហានយោបាយច្រើនជាងពាក់ព័ន្ធបញ្ហានយោបាយនោះមានយ៉ាងម៉េចពាក់ព័ន្ធថាលោកនាយករដ្ឋមន្ត្រីហ៊
ជំងឺកូវីដ-19នៅក្នុងប្រទេសកម្ពុជារបស់ពលិតជាក់ស្ដែងពីមួយថ្ងៃទៅមួយថ្ងៃអាស៊ីសេរីក៏បានរាយការណ៍ជាប្រចាំដែរចំនួនអ្នកឆ្លងនោះក៏មិនបានថយចុះទេហើយចំនួនអ្នកស្លាប់ទៀតសពទួលពីនេះក៏បានឆ្លងក៏បានថយចុះដែរក៏ប៉ុន្តែក្រោយពីផ្អាកឲ្យធ្វើរដ្ឋធានានោះគឺចំនួនឆ្លងនោះបានថយចុះ ហើយប៉ុន្តែអ្នកចំនួនអ្នកស្លាប់នោះនៅតែមានចំនួនកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃជាដុតជាដដែលបាទចំណុចបញ្ហានេះហើយដែលលោកនាយករដ្ឋមន្ត្រីកថាទំនោរជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានពាក់ព័ន្ធនឹងថាខំទិញវ៉ាក់សាំងពីចិនអស់មកសន្ធឹកនៅតែមិនអាចទប់ស្កាត់ជំងឺកូវីដ-19កុំឲ្យរីករាលដាលបានទៀតឬមួយក៏អាចមានន័យថាឲ្យមានការភ័ន្តច្រឡំឬមួយក៏ឲ្យប្រជាពលរដ្ឋ ឬក៏មតិសាធារណជនផ្សេងៗគេមើលមកថាវ៉ាក់សាំងចិននោះពុំមានសុវត្ថិភាពពុះក្នុងការទប់ជំងឺកូវីដ-19ទេចំពោះបញ្ហានេះហើយដែលលោកត្រូវតែបង្ខំចិត្តឲ្យឈប់ធ្វើរ៉ាពីដទេដើម្បីកុំឲ្យឃើញចំនួនអ្នកឆ្លងជំងឺកូវីដ-19នៅតែកើនឡើងកើនឡើងទោះបីជាចាក់វ៉ាក់សាំងស្ទើរតែគ្រប់គ្នាទៅហើយនោះហើយភាគច្រើនវ៉ាក់សាំងដែលចាក់នោះគឺវ៉ាក់សាំងដែលកំពុងទិញមកពីប្រទេសចិនចំពោះបញ្ហានេះលោកវិជ្ជបណ្ឌិត
ចំពោះការតម្រូវនេះគឺមានចំណុចពីរដែលយើងគួរចាប់អារម្មណ៍គឺទី1ហ្នឹងគឺការមិនអោយធ្វើរ៉ាពីតេស្តយើងត្រូវនឹងថាការរ៉ាពីតេស្តហ្នឹងយើងធ្វើព្រៀមយើងនៅលទ្ធផលព្រៀមលហើយទៅមិនអាចលាក់បាំងបានទេបាទចំពោះអភិសិទ្ធិនៅក្នុងយើងធ្វើគឺត្រូវការវិលីពី3ថ្ងៃហើយយើងត្រូវទទួលស្គាល់ថាវិស័យសុខាភិបាលកម្ពុជាហ្នឹងគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់នាយករដ្ឋមន្ត្រីគាត់មានផ្សះថាម៉េចអាហ្នឹងត្
nâng dô bài cả đường trong nơi tạp cả dạng chả ấn ở tình bạc sang vì bất chân đạt nguyên quân lập hiệp nâng à nếch chỉ đường mùi nào đi chế chẳng hỏi bọc mà anh kênh cả ôi cả chạc thăng nguyên bất chân lập hiệp đi chân ấy bất chân bí dân thư phí sẽ ổ thay dụng ai nhẹ cầm bằng và của nó tới nhà tớ cả lại tớ về cái chân này chứ sẽ tệ chứ đề ra anh kênh bà đối chân này nếch chứ chùm lại kì mùi chùm lại tí dân thân đăng thang lợi xã rọt nơi không thu chăng bộ phục lục năm để tiêm mũi thứ sáu thì miễn bảy phổ biến với miễn là Pfizer, Moderna hay là Johnson & Johnson. Và anh nâng chia năm bạn sang bảy phổ biến tại là nó sẽ làm với thay miễn bớt sạch tiền. Chán. Với thì khi em phơi bảo làm chả dương dương chặt năm nước tháo nó về khám chỉ dùng bàn chặt năm sân cột ai comment tại dương tới dương tha Sinopharm, Sinovac cứ miễn bớt sạch tiền thì miễn có tài tài. Và mua lại nó ca chậm nay thả vị ca từ tính làm việc tới chân nó cứ chỉ ca bồng thang thả vị ca từ tính tới chỉ ca vật và nhiều hình dụng chậm hay chậm nay được chấm khơi nên ca phải khai chậm lúc bảo hộ như nó cứ là riêng chặt làm mà booster ấy chẳng là chặt bồng thang này chậm tới chậm nay biết được gì tới đằng anh đi chậm nay chậm để giấy bị sao rồi làm bị tới nó sao rồi mấy môn là cái thua với mỗi cái thua bắt bị sao cái mưa cái bị chà ra na cái thằng thải tâm trời na cái việc đi xin thì xin nó sao rồi để nó cái bàn bọc cát ha tam để ai chạm bàn nó ngã cột mấy cái pi tần đập lạnh từ lơ pi tần đập trong mặt cào mặt toàn miền và sạt tiếp tế cái thằng thua miền bắt bị sao miền cái vừa thắt tai chạm từ miền bảy hai miền cũng sạt miền này ọt miền thắt đôi dương ngon thì nhiều ông đấy còn miền sạt ủn chạm từ non thì là miền yêu cầu chạy thì chạy từ biển ai mình đã là miền cột để gì mình ai kinh tế ngày nào cột anh nắng chết chúng nó tìm bồi chúng nó tìm pi bây dương vậy bị booster dương tới đang thả booster nơi sập ngày ní lực nông bị phục lục đi xuống bên nơi sài gòn để nắng cái áo chạm từ booster Pfizer để bàn sự lấy than nẹt na để bàn chạm mà đơn nào được nhồng chứng hoặc mình booster chạm thì phụ huynh mình toàn được sự kiểm lo nói cái cục bụng từ vừa ca sài chỉ được một em có một tay chụp phun đẹp xanh để chạm Pfizer hay tới miền bắc nhà so với phía được có miền là dụ ở trong đôi chờ học tập làm lại từ lư rồi bị hà sợ từ học số buồn phát sinh bệnh dương nơi nursing home dương nơi nông cốt và dương nơi hay dương miền bắc nhà chụp ngư ram rai miền chụp ngư lợi chất anh chẳng từ nâng kê ao dương chạm phần tay ban chụp của tài Pfizer mũi một phần nọ và khi ông khinh sọc mai nó về đi rộng tay mai dương bàn xong ai gọi tham bị bà nâng dù ra bị bà nâng cứ nguồn mì chạc booster chạc tập viết tập viết khi ông bị cạp rồi bật khi ông bị cạp rồi bật của dương của mình bóng ôn về này đến á hay mình đang thả ta ca chạm đi khi này chỗ bốc cho bọn nâng vì ai miên họ bị bạc được ngày nào có được bỏ được cả được chứ này ở vậy đấy xung khăn lắm khi ông rộng cân tha vì chờ mình tới tương lai nè sai chiều để mình chuẩn này bị chịu không có phải bị sai số hàng cái bàn nâng thứ ca bị chặt lại mọt chặt cùng dốc xong đây nỉ dưới gọi mình tới đặt nguyên một sau không đồng sai số hàng cái bàn nâng một trà vì bị chết cùng họ mới thương muốn thấy mình đa là chúng ta tạo bóng phổ điểm tuy một phát tới dưới nâng đôi khi giờ thật thôi bị sao chẳng bà chẳng kìm mày giờ chuẩn chết kia đi và chun nó sau hôm nay tới chạy tập biệt vì thế khi vô đây ra nâng mưa thật ta dương cuộc sạc nhà mạch bị chạm đi nên chúng ta bỏ ở con lục lục bị chạm đất bánh há mũi tiết mà những khi ông chọn thì lục bị chạm đất tại ông pi ca chạm và sang đầu tiên bay rồi có cam bị chia nó krum và to bị đầu tiên bay hết krum nâng chạm đầu tiên bốn nát tiết nó thì phố hà hà đầu tiên mũi tiên pi tiên bay đứng về và sang một phép và sang cứ khóc lên thằng o có phải tại cả bỏ sai là bỏ lục lục bị chạm đất ông bánh mấy nhá bên đầu chia chai to tiền nâng chậm ngon là bỏ bị chia rồi chụp bánh há đi bàn chàn hỏi có phải tại nơi chụp bị mũi tiết chọn lục bị chạm đất lục bị chạm đất và chạm và thay
chít tẹt tôn đường ca chạm vào sang chút đo cụ ma ở dụ cao mà dụ ban này thạc hôm mà dụ đọc vi chín năm miền tổng vui chín năm ấy đọc chín năm ấy có ai có cũng muốn để thua dụ tình ca chạm vào sang đá nơi nông vật cầm chỉ đấy hai cô pa nhà đấy có miền ca gương shop đi vật chỉ bờ đất đi sa thạch chân mùi chấm nón ông pi ca chạm vào sang từ đó cụ ma lươn pi nơi nông vật cầm chỉ nâng kiểm xét về nhà dụ tổng vui chín năm ấy chỉ đám từ miền cầm rung chạm vào sang chú đã đặt mời ai phục quát nâng tạm cả bỏ rót thạch và đặt mời ai phục quát miền ốc cá chập bàn châu từ sáu với chị đam chập bút bánh hà lên lục anh đất yota cá chập và sang ở bên cầu mà dùng đọc pi chín năm rưỡi mũi co dùng phần mũi chín năm nó vừa điên po rưỡi mũi co miền po chậm nhanh ấy phần mán nơi không cá cá biết chậm mũi covid tập bốn năm bạn ba chậm po rục trong chậm yota chậm nhanh với chậm miền từ miền thông chỉ chậm chậm nhanh với chậm miền thì mỗi được bao bốn đằng sau vai thắt sinopharm được sinovac nâng việc miền và sản tập việc tiếp sau miền tên ba Sputnik mau pi protein Rusi nâng cơ cầm toàn cho đọc thực cam bị chia tê nhưng chưa thả bộ nông đã mình rất tập hiệp bảo đôi cho Pfizer Moderna rồi Johnson Johnson tê xung bên nơi xã đồ ảm rỉnh nâng kì mà toàn ảnh nhà đó chặn được không mình khao mà dụ đọc tí cho nám tê bà cũng mình toàn khơi miên thả tá ca sắc xa ca xa chuyện nâng việc khơi miên ảnh thạp dạo dạng hạ khai xung bên WHO có ọt bán bà bảo thảo chặn nhạc khổng phi tần đọc đây thầm phi tần đọc lăng lửa chúng tôi đọc tí cho cầu nâng ấy lời nâng kê cầm bụng thuốc cá sang chiều vì cha rằng là dạng từ lúc tới đây một nâng kê ảnh nhà đọc chặt luôn nhưng mà đâu thả tá phó bị bại để cá lăng từ thay nạ của một thông nhạc nạ chúng tôi cảm chế cho mấy cá phối bảo tôi tìm mối dân tân hạ bạn sáng nâng dọc mình sẽ tập việc tìm mối tí phí ca chạy chân hạt đô chỉ dô chỉ bất khôn mai tới cho bọn cái sáu tuổi tăng của cái trạng rất cái trạng mơ thật ta trạng lực quân quay nâng không dập với nâng để ảnh miên là qua nhà dạng na ấy dạng na chân tây dương mình không biết các quý vị làm sao của dương mình ai nhưng mình ai do qua nhà hai chân dùng mình lên sao chắc mà anh pro mặt mưa cho nghe từ ai dương thấy từ tuổi con thấy thấy miên ca sai kêu ca sạch sa đất đo là mình phi dương sống lại chân và mình chân cái gì mình nâng còn thì kia nâng kia bị sao lấy và test sạch vậy nên mình ta cứ chia អ្វីដែលយើងមើលសម្រាប់ធ្វើការពិសោធន៍ទៅប៉ុណ្ណឹងអរគុណលោកអនុប្រជាបណ្ឌិតបញ្ហាមួយចុងបញ្ហាចុងក្រោយនេះខ្ញុំចង់ជម្រាបសួរទៅលើចំណុចពីរតែម្ដងគឺថាឥឡូវនេះបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីបញ្ជាឈប់ឲ្យធ្វើរ៉ាភីតេសនេះឃើញថាចំនួនផ្លូវការដែលប្រកាសដោយក្រសួងសុខាភិបាលនៃការឆ្លងរាលដាលជំងឺកូវីដ-19មានការថយចុះក៏ចំណុចមួយ ចំណុចការថយចុះនេះនឹងធ្វើឲ្យមានផលវិបាកទៅវិញទេនៅក្នុងការយុទ្ធនាការការពារជំងឺកូវីដ-19មួយវិញទៀតចំណុចទី2នោះចង់ជម្រាបសួរថាតើនៅពេលដែលប្រជាពលរដ្ឋនៅតាមជនបទនៅតាមសហគមន៍គាត់ក្រីក្រពុំមានលទ្ធភាពទៅរកសេវាព្យាបាលជំងឺទៅរកសេវាពិនិត្យរកជំងឺកូវីដ-19នៅតាមមន្ទីរពេទ្យរដ្ឋឬក៏មន្ទីរពេទ្យឯកជននោះ គាត់ហើយក៏អត់មានអាចមានធ្វើមានគេជួយធ្វើរ៉ាភីតេសអាចគាត់នោះតើបញ្ហានេះវានឹងធ្វើឲ្យស្ថានភាពការឆ្លងរីករាលដាលនៃជំងឺកូវីដ-19នៅក្នុងសហគមន៍នោះកាន់តែជួបផលវិបាកយ៉ាងមិនខ្លះចំពោះស្ថានភាពបែបនេះបាទចំណុចទី2យ៉ាងគឺថាទីមួយរ៉ាភីតេសដូចជាបានជម្រាបពីមុនអញ្ចឹងគឺធ្វើដើម្បីរកវិធីគេថា aggregated data สเตตตัวเติมนำไปอ่ะดังตาตาเมียนการฉลองปนายยิ่งเคยมีการแถลงจงยังคลังนี่มันเป็นเจตจำนวนวิจิตรเมียนเตยิมโยธาเจตจำนวนอย่างวิจิตรเมียนเตวิเตยผู้ยิ่งบำบัดดักตัดประปัดท่านดานาคลาสเป็นเมียนการฉลองโควิด-19นั่งเอาอย่าพิเศษเอาเซตฟื้นนั่งตัวบำบัดตัวรอดแปดได้จากการใบไงเติมมาตัดได้จังเอาอย่าเมียนการลุยการลุ่มบำบัดแล้วก็พอในตรงมือนั่ง โดยฉะนั้นนี่จะจำนวนมวยเด็กกลุ่มรวยบารอมจำนวนที่พี่ได้ยินเยี่ยมพิธาบองโป้ยังในชนบทยังตายยังถือถ้วยมาอีจังจำโยธาจำพวกเชี่ยมรับพิธาเทสคือละอ้อจำพวกเนี่ยตามชนบทนั้นรู้โดยเขาเนี่ยก็ยังนั่งทานเนี่ยดมกันไหลนี่เป็นเบียนเนี่ยการจุ่มมือนั่งโดยฉะนั้นยังไอเมียนออกกันดับเบิลยอดกลุ่มเลียดปีกเนียกาปีกล้วนปีกยาได้จังเตอร์โดยฉะนั้น อย่างนั้นก็ได้ขีงงจุ่มตัวอมปีการลงบำบัดระดับพิษแท้นั้นว่าวิจิตรภัณฑ์มือสำคัญในยังไงทั่วเกี่ยวกับเรื่องการรักษาในตียังกลับจำกัดมันทอยยังการเรียกว่าในจมูกโควิด-19พีซีอาร์เทสละอ้อแต่ถ้ามันละอ้อได้ก็มันใช้สำคัญของพอดคือสำหรับผู้การผู้ดำเนินงานง่ายๆเกิดได้
ແລະដើម្បីបញ្ជាក់ថាយើងនឹងអត់មានមេរោគសោះហ្មងបាទនេះជាចំណុចដែលខ្ញុំចង់ជាក់បាទអរគុណចុះបាននេថាបើសិនជាមិនមានធ្វើរភិតទេសទេហើយរងចាំតែធ្វើ នៅប្រជាប្រិយមានអនុសាសន៍អ្វីឬមួយក៏យោបល់យ៉ាងណាដើម្បីជួយទៅដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នធ្វើយ៉ាងណាដើម្បីកុំឲ្យមានការឆ្លងជំងឺកូវីដ-19 យើងធ្វើការដូចគេដែលគេបានអង្គសួងរបស់ថាបានបង្រៀនបងប្អូនចឹងយើងពាក់ម៉ាស់ទៅយើងលាងដៃអីចឹងទៅណាបាទបាយអក់យើងក៏ដែរចឹងនៅគម្លាតពីគ្នាទៅក្នុងកលៈទេសៈនេះយើងត្រូវថាយល់ថាកូវីដ-19 គឺជាវីរុសវារឿងវាមិនអាចនៅយូរដូចជាបាក់តេរីទេបើកណាយើងនៅឲ្យវាឃ្លាតឆ្ងាយពីគ្នាទៅកុំឲ្យឆ្លងពីមួយទៅមួយទៅអានឹងគឺថាអស់រយៈពេល10ថ្ងៃវាគ្មានណាឆ្លងទៀតអត់មាន host ពាក់ហូសហ្នឹងគឺបានន័យថាមិនមានអាណាឆ្លងពីមួយទៅមួយទៅមេរោគហ្នឹងគឺអូតូម៉ាទិកវាងាប់ខ្លួនឯងនៅសារព័ត៌មានហ្នឹងគេសង្កេតថានៅពេលដែលយើងចាក់ថ្នាំហ្នឹងគេបង្កើតជាការ ដូច្នេះបើទោះជាមួយភ័យភាគរយដែលមិនចាក់ថ្នាំហ្នឹងក៏អត់មានបញ្ហាអ្វីដែលគ្រប់មានអាណាឆ្លងចេញចូលគ្នាដូច្នេះចំណុចសំខាន់ប្រសិនបើបងប្អូនដឹងថាអ្នកនៅម្ដុំនឹងនិយាយចំទៅនិយាយចំឲ្យស្រួលយល់អញ្ចឹងគឺថាមិនសំខាន់ថាតើយើងដឹងលទ្ធផលថាមានជំងឺឬគ្មានជំងឺក៏ដោយយើងតែងតែចាត់ទុកគ្នាយើងថាម្នាក់ម្នាក់ហ្នឹងអាចពំងងជំងឺរៀងរៀងខ្លួន ដូច្នេះកាត់បន្ថយការជួបជុំគ្នាការនៅវត្តអីចឹងក៏យើងកាត់បន្ថយដែររងចាំរហូតដល់ជំងឺនឹងជាសះស្បើយសម្រួលគ្នាហើយការឈរគម្លាតឆ្ងាយពីគ្នាការលាងសម្អាតដៃការពាក់ម៉ាស់នឹងគឺជាចំណុចវិជ្ជមានទាំងអស់ធ្វើឲ្យវត្តវាមិនអាចការពារជំងឺកូវីដ 100% ក៏ដោយក៏វាអាចកាត់បន្ថយនៃការចម្លងគូវីដ-19បាទប៉ះសូមអរគុណច្រើនលោកអនុវិជ្ជបណ្ឌិតឆានទូចដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមផ្ដល់បទសម្ភាសន៍និងពន្យល់យ៉ាងក្បោះក្បាយអំពីការឆ្លងនៃជំងឺកូវីដ-19នៅវិធីការពារនិងផលវិបាកនៃការបញ្ឈប់ធ្វើទេសរហ័សរោគជំងឺកូវីដ-19បាទសូមអរគុណយ៉ាងជម្រាបលោកអនុវិជ្ជបណ្ឌិតតែប៉ុណ្្នេះសិនបាទបាទសូមជម្រាបលា បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីត្រីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទលោកនាងក៏អាចស្ដាប់ការផ្សាយវិទ្យុអេស៊ីត្រីដំណើរគ្នានឹងការផ្សាយលើបណ្ដាញសង្គម Facebook និង YouTube បានដែរតាមរយៈរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះបាទពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះ តាមរយៈរលកធារកាសខ្លី 13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រ បាទចំពោះនៅពេលយប់ ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះ តាមរយៈរលកធារកាសខ្លី 9960 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រ និង 11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ បាទសូមអរគុណ លោកនាយកញ្ញាជាទីមេត្រីពលករខ្មែរមួយគ្រួសារមានជីវភាពលំបាកលំបិនខ្លាំងក្រោយពីពួកគេបានឆ្លងជំងឺកូវីដ-19នៅក្នុងពេលធ្វើការនៅក្នុងប្រទេសថៃបាទស្ត្រីជាម្ដាយនិងជាមេគ្រួសារខំប្រឹងធ្វើការមិនរើសមុខទោះបីជាការងារធ្ងន់ស្រាលក៏ដោយក៏ត្រូវតែ ប្រឹងតដោះធំធ្វើដែរដើម្បីបានប្រាក់ចំណូលដើម្បីដោះស្រាយជីវភាពគ្រួសារប្រចាំថ្ងៃ បាទបច្ចុប្បន្នលោកស្រីដើររើសអេតចាយផងនិងនេសាទត្រីផងដើម្បីបានប្រាក់ចំណូលបន្តិចបន្តួចចិញ្ចឹមជីវិតនៅក្នុងគ្រួសារក្នុងគ្រាដែលកំពុងជួបគ្រោះអាសន្នពេលបច្ចុប្បន្ននេះបាទដើម្បីជាក់ច្បាស់អំពីស្ថានភាពបែបនេះសូមលោកនាង
ទស្សនាសេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីអំពីជីវិតតស៊ូរបស់ពលករខ្មែរមួយគ្រួសារនេះដូចតទៅ ចំងាយប្រមាណ 20 គីឡូម៉ែត្រពីទីក្រុងបាងកកលោកស្រីយ៉ាត់នឹមឲ្យវិទ្យុអាស៊ីសេរីដឹងថាសមាជិកគ្រួសាររបស់លោកស្រីបានកើតជំងឺ COVID-19 ទាំងអស់គ្នារួមទាំងកូនប្រុសលោកស្រីដែលមានអាយុជាង 5 ឆ្នាំម្នាក់ផងដែរស្ត្រីវ័យ 41 ឆ្នាំរូបនេះឲ្យដឹងថាពួកលោកស្រីទើបតែបានជាសះស្បើយពីជំងឺ COVID-19 កាលពីចុងខែសីហាហើយរហូតមកដល់ពេលនេះនៅមិនទាន់មានការងារធ្វើត្រឹមត្រូវនៅឡើយទេ អំឡុងពេលអត់ការងារធ្វើនេះលោកស្រីបានដើររើសអេតចាយលក់បានប្រាក់ចំណូលបន្តិចបន្តួចនិងបង់សំណាញ់ចាប់ត្រីលក់រកប្រាក់ចំណូលបន្ថែមទៀតលោកស្រីយ៉ាប់នឹមរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីទៀតថាកន្លងមកជីវភាពគ្រួសាររបស់លោកស្រីលំបាកស្រាប់ទៅហើយប៉ុន្តែចាប់តាំងពីមានការរីត្បាតជំងឺកូវីដ-19 ខ្លាំងនៅក្នុងប្រទេសថៃមកធ្វើឲ្យជីវភាពរបស់លោកស្រីកាន់តែលំបាកទ្វេដងស្ត្រីមានស្រុកកំណើតនៅស្រុកភ្នំក្រវាញ
ពលករខ្មែរមួយគ្រួសារនេះជួបបន្ទប់របស់ជនជាតិថៃដែលមានតម្លៃ2500បាតស្មើជាង80ដុល្លារដើម្បីស្នាក់នៅជុំគ្នាបួនអ្នកម្ដាយនិងកូនស្ត្រីរូបនេះបានប្តីជាជនជាតិថៃបង្កើតបានកូនប្រុសម្នាក់អាយុជាង5ឆ្នាំប៉ុន្តែលោកស្រីមិនបានរស់នៅជួបជុំជាមួយប្តីនោះទៀតទេលោកស្រីយ៉ាប់នឹងប្រាប់ថាគ្រឿងអេតចាយទាំងនោះគាត់ប្រមូលទុកឲ្យបានច្រើនបន្តិចហើយប្រមាណ 20 ដុល្លារបន្ថែមពីនេះលោកស្រីស៊ីឈ្នួលសម្អាតបន្ទប់ឲ្យជនជាតិថៃនៅក្បែរនោះបានខ្លះដែរប៉ុន្តែបានប្រាក់ចំណូលមិនទៀងទាត់នោះទេពីខែពីដើមមិញគឺយើងធ្វើការអនឡាញមួយខែក៏ស្អាតបានប្រមាណជាងឯដែរហ្នឹងហើយថ្លៃហោះក៏វាធូរថ្លៃឥឡូវបរិយាយខ្ញុំបានតែមួយថ្ងៃ 3 រយបើយើងធ្វើក៏បានបើយើងមិនធ្វើក៏អត់ นังยังสีรายวันให้ห้องยังเตรออ๊อลุยจ้ะให้เพลิงยังเตรออ๊อลุยให้ญมมะเนี่ยเองญมมีปฏิไทได้แต่สิอดกึดที่เธอบาปจังเด้อบ่ไตรสิมีไสละโฮ้ក្រៅពីរបរដើររើសអេតចាយនេះហើយលោកស្រីបានដើរបងសំណាញ់និងស្ទួយត្រីតាមប្រឡាយទឹកនៅតំបន់នោះដើម្បីរកប្រាក់ចំណូលបន្ថែមផ្គត់ផ្គង់ជីវភាព ត្រីដែលលោកស្រីនេសាទបានមួយចំនួនលោកស្រីធ្វើប្រហុកទុកលក់ឲ្យពលករខ្មែរនិងមួយចំនួនទៀតចំអិនធ្វើអាហារហូបចុកប្រចាំថ្ងៃពេលខ្ញុំរវល់ទៅក៏បានជួយគាត់យុវជនទឹកសុជាតិអាយុ26ឆ្នាំគឺជាកូនប្រុសរបស់លោកស្រីយ៉ាត់នឹមយុវជនរូបនេះនិយាយថាលោកមិនទាន់មានកម្លាំងកំហែងដើម្បីធ្វើការងារជួយរកប្រាក់ឲ្យម្ដាយនៅឡើយទេព្រោះទើបតែជាសះស្បើយពីជំងឺកូវីដ-19 បានប្រមាណ10ថ្ងៃលោកបន្តថាកាលពីមិនទាន់មានវិបត្តិជំងឺកូវីដ-19លោកធ្វើការងាររោងចក្រនៅក្បែរនោះបានប្រាក់ឈ្នួលជាង 10,000 បាតឬប្រហែល300ដុល្លារនៅក្នុងមួយខែ ប៉ុន្តែពេលនេះលោកមិនបានធ្វើការងារនោះទៀតទេ ពេលស្នេហ៍ពេលគាត់ទៅជួយត្រីក៏ចង្ការខ្ញុំក៏ទៅដែរនៅតំបន់នោះមានពលករខ្មែរជាច្រើនអ្នកបានឆ្លងជំងឺកូវីដ-19ក្នុងនោះពលករមួយចំនួនបានជាសះស្បើយវិញហើយនិងមួយចំនួនទៀតកំពុងសម្រាប់ព្យាបាលជំងឺកូវីដ-19នៅក្នុងបន្ទប់ជួលតាមយថាកម្មដល់ខ្លួនឯងលោកទឹកសុជាតិប្រាប់ថាពលករខ្មែរភាគច្រើនគ្មានការងារធ្វើហើយមានពលករខ្លះបានត្រឡប់ទៅកម្ពុជាវិញ ដោយសារតែព្រួយបារម្ភខ្លាចឆ្លងជំងឺកូវីដ-19 តើតោងនៅបញ្ហានេះវាធូអាស៊ីសេរីមិនទាន់អាចទាក់ទងមន្ត្រីស្ថានទូតខ្មែរប្រចាំនៅប្រទេសថៃនិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីសូមអត្ថាធិប្បាយជុំវិញការលំបាកនិងទុកកង្វល់របស់ពលករខ្មែរនេះបានទេប៉ុន្តែចំពោះ Facebook របស់ស្ថានទូតខ្មែរប្រចាំនៅទីក្រុងបាងកកបានចុះផ្សាយអំពីសកម្មភាពចុះចែកស្បៀងអាហារដល់ពលករខ្មែរនៅក្នុងប្រទេសថៃនោះជាបន្តបន្ទាប់ដែរ
ជុំវិញរឿងនេះមន្ត្រីអង្គការសង្ត្រាល់ទទួលបន្ទុកផ្នែកពលករលោកឌីថេហូយ៉ាជឿថាអំឡុងពេលនេះមានពលករខ្មែរជាច្រើនអ្នកកំពុងឆ្លងជំងឺកូវីដ-19ហើយពួកគេមានការលំបាកផ្នែកជីវភាពលោកយល់ថាក្រុមពលករទាំងនោះគួរតែតាក់ទងទៅស្ថានទូតខ្មែរនៅក្នុងប្រទេសថៃនិងរដ្ឋាភិបាលដើម្បីជួយទៅដល់ពួកគាត់មន្ត្រីសង្គមស៊ីវិលរូបនេះបន្តថារដ្ឋាភិបាលខ្មែរ គួរតែបង្កើតគណៈកម្មការចុះជួយដោះស្រាយទុកលំបាកដល់ពលករខ្មែរដែរនៅក្នុងកាលៈទេសៈនេះរដ្ឋាភិបាលស្ថានទូតនឹងក៏ត្រូវតែព្យាយាមស្ដាប់នៅបញ្ហាដែលពលរដ្ឋយើងជួបប្រទះយើងដឹងហើយថាពលករនៅប្រទេសថៃនឹងមានច្រើនហូតដល់2លានអ្នកហ្នឹងអញ្ចឹងនៅក្នុងចំណោម2លានអ្នកហ្នឹងយើងគិតថាគាត់អត់មានការងារធ្វើនឹងច្រើនគាត់មានបញ្ហានឹងក៏ច្រើនដែរអញ្ចឹងក៏ត្រូវតែឲ្យមានស្ថិតិនៅក្នុងដៃហើយឲ្យដឹងច
ក្រសួងសុខាភិបាលថៃឲ្យដឹងថាគិតត្រឹមថ្ងៃទី6ខែកញ្ញាមានពលករខ្មែរជាង23,000នាក់បានឆ្លងជំងឺកូវីដ-19បញ្ហានេះធ្វើឲ្យពលករខ្មែរជាច្រើននាក់បានត្រឡប់ទៅកម្ពុជាវិញដោយសារពួកគាត់មិនអាចទ្រាំរស់នៅប្រទេសថៃនោះបានតទៅទៀត របាយការណ៍របស់អង្គការអន្តរជាតិទេសន់ប្រវេសប្រចាំនៅកម្ពុជាបង្ហាញថាចាប់ពីខែមីនាឆ្នាំ2020ដល់ថ្ងៃទី8ខែកញ្ញាឆ្នាំ2021មានពលករខ្មែរជិត200,000នាក់ហើយបានត្រឡប់មកពីប្រទេសថៃក្នុងនោះនៅក្នុងខែសីហាឆ្នាំ2021មានជាង10,000នាក់ បាទទោះជាយ៉ាងណាគ្រួសាររបស់លោកស្រីយ៉ាត់នឹមសម្រាប់ចិត្តមិនត្រឡប់មកប្រទេសវិញឡើយនៅក្នុងគ្រាមានអាសន្ននេះពួកគាត់បញ្ជាក់ថាសុខចិត្តទ្រាំដើររើសកិច្ចចាយបងសំណាញ់ស្ទួយត្រីលក់និងស៊ីឈ្នួលបោះសម្អាតបន្ទប់ឲ្យជនជាតិថៃបន្តទៀតរហូតដល់ស្ថានភាពជំងឺកូវីដ-19បានធូរស្រាលក្រែងបានការងារធ្វើត្រឹមត្រូវដើម្បីសន្សំប្រាក់ត្រឡប់មកកម្ពុជាវិញ ចានិខ្ញុំសុកជីវីវិទ្យុអេស៊ីសេរីពីរដ្ឋធានី Washington បាទវិភាក បាទលោកដេនីកញ្ញាជាទីមេត្រីជំនួបកម្ពុជាទល់មុខគ្នារវាងអគ្គលេខាធិការបកគុំនីវៀតណាមជាមួយនឹងមេដឹកនាំកម្ពុជានឹងឡាវនៅទីក្រុងហាណូយកាលពីថ្ងៃទី26ខែកញ្ញាថ្ងៃទី26ខែកញ្ញាកន្លងទៅនោះបានធ្វើឲ្យមានការវិភាគផ្សេងៗគ្នាបាទអ្នកខ្លះថាថ្នាក់ដឹកនាំវៀតណាមរៀបចំឲ្យមានកិច្ចប្រជុំផ្ទាល់នោះឡើងនៅលើទឹកដីរបស់ខ្លួនគឺជាការព្យាយាមបង្ហាញប្រាប់គេឯងថា វៀតណាមនៅតែមានឥទ្ធិពលលើលោកហ៊ុនសែននិងមេដឹកនាំបកប្រជាជនបដិវត្តន៍ឡាវដែលវៀតណាមធ្លាប់បានជួបជ្រែកឲ្យឡើងកាន់អំណាចខណៈដែលអ្នកខ្លះយល់ថាវាជាជំនួបដែលថ្នាក់ដឹកនាំវៀតណាមចង់ពង្រឹងឡើងវិញនៅទំនាក់ទំនងរបស់វៀតណាមជាមួយនឹងសម្ព័ន្ធមិត្តចាស់របស់ខ្លួនហើយក៏ជាការព្យាយាមចែកចូវឬក៏អូសទាញមេដឹកនាំកម្ពុជានឹងឡាវកុំឲ្យងាកទៅជិតស្និទ្ធជាមួយនឹងចិនខ្លាំងពេក ក៏ប៉ុន្តែនៅក្នុងបរិបទនៃភូមិសាស្ត្រនយោបាយបច្ចុប្បន្នដែលចិនកំពុងតែមានឥទ្ធិពលលើរបបលោកហ៊ុនសែននិងប្រទេសឡាវនោះតើវៀតណាមមានអាចប្រើឥទ្ធិពលប្រជែងឈ្នះចិននៅក្នុងការអូសទាញកម្ពុជានឹងឡាវឲ្យស្ថិតជាមួយនឹងខ្លួនបានដែរទេបាទសូមស្ដាប់បទវិភាគជុំវិញរឿងនេះពីលោកទីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនការលើកឡើងផ្សេងៗគ្នាអំពីជំនួបប្រជុំកំពូលរៀបចំនៅប្រទេសវៀតណាមដឹកនាំអង្គប្រ
ចិនអាចថែជារឿងសំហេតុសំផលមួយដែរសំហេតុសំផលដោយសារតែចំនួននេះបានប្រព្រឹត្តទៅតែប្រមាណថ្ងៃប៉ុណ្ណោះក្រោយពីរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីបានធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសវៀតណាមផងនិងកម្ពុជាផងដំណើរទស្សនកិច្ចរបស់លោកវ៉ាងយីនៅវៀតណាមត្រូវគេមើលឃើញថាជាក្រុងប៉េកាំងជាយាមដាក់សម្ពាធលើទីក្រុងហាណូយឲ្យមានការប្រុងប្រយ័ត្ន ក្នុងការជ្រើសរើសយកអាមេរិកដើម្បីប្រឆាំងតតាំងនឹងចិនសម្រាប់វត្តមានរបស់លោកវ៉ាងយីនៅកម្ពុជាវិញត្រូវបានគេមើលឃើញថាជាការពង្រឹងបន្ថែមទៀតនៅទំនាក់ទំនងរវាងលោកហ៊ុនសែននិងទីក្រុងប៉េកាំងនៅចំពោះមុខការប្រកួតប្រជែងឥទ្ធិពលរវាងអាមេរិកនិងចិននៅក្នុងតំបន់
នឹងមុនពេលដល់កម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅចុងឆ្នាំ2016នឹងជាប្រធានប្រដូវអាស៊ាននៅឆ្នាំ2027ប្រកាសគួរឲ្យកត់សម្គាល់មួយចំនួនសម្រាប់ជំនួសប្រវាងមេដឹកនាំទាំងបីនៅក្នុងថាដំណើរទៅកាន់ប្រទេសវៀតណាមរបស់លោកហ៊ុនសែនមិនត្រូវបានក្រសួងការបរទេសកម្ពុជាប្រកាសឲ្យដឹងមុនដោយធ្លាប់ធ្វើកន្លងមកនោះទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងក៏មិនបានប្រកា
ប្រជាជនកម្ពុជាដែលត្រូវបានបង្កើតឡើងតាំងពីឆ្នាំ 1956 ដែលមានឈ្មោះដើមថាបកប្រជាជនបដិវត្តកម្ពុជាទើបមានឱកាសឡើងគ្រប់គ្រងអំណាចនៅកម្ពុជាចាប់តាំងពីដើមឆ្នាំ 1965 ដោយត្រូវបានបង្កើតឡើងនៅឆ្នាំ 1965 ដោយអតីតសមាជិកកុម្មុយនីស្តឥណ្ឌូចិនរបស់ហូជីមិញនិងឡើងគ្រប់គ្រងអំណាចដឹកនាំប្រទេសចាប់តាំងពីឆ្នាំ 1965 មកក៏ធ្លាប់ត្រូវបានមេដឹកនាំវៀតណាមជួយជ្រោមជ្រែងដូចគ្នាប៉ុន្តែទាំងគណបកប្រជាជនកម្ពុជាទាំងគណបកបដិវត្តឡាវបានងាកទៅជិតស្និទ្ធជាមួយប្រទេសចិនកាន់តែខ្លាំងឡើងដល់អាចធ្វើឲ្យវៀតណាមមានការរង្គោះចិត្តផងនិងអាចជាការអាម៉ាស់មកផងក៏ប៉ុន្តែមកទល់
viên mê đường nôm nây kỳ nạm bạc thành bây nín nà lại tì. Giang nà có đói, kê sông kết khơi tha tu bây chìa mê đường nôm Campuchia nâng lại. Cô phong tài miên trầm nét trầm nôn chích nách chìa môi chân cái đấy, mê đường nôm bạc tế thành phì. Còn miên trầm nôp trây phẹt kì chìa nhận nhóp, chìa môi thân đường nôm Việt Nam đã chìa cứu chùm lúa rô bác chân đài. Chìa phúc cách bạc chung nè phê nì, lục khao thầy dơ sát ra cha nây sát tối vị trí lại về bạc tế ô xà lì. Trời bàn xa phô rùm miên này dìa thaym trong xâm đầy một chọc xài. Lục dô lục thà cả bà cách bà chung trái phía kia đã bắt nát đường ngôm nơi kênh bạc thẳng bấy, nơi khả năng bà tế Việt Nam, cứ chỉ cáp chi diêm đồ bà Việt Nam đã bấy thị nê thà. Việt Nam, mình trời bàn phát chanh đôi bà tế chân nơi khả năng đập nát đường ngôm được viên chân chìa mùi ở tay ta xâm phôn là mất các bài kháng chẳng phí đồ bạc luôn. Chỉ cáp bình nà, chân hạ cầm phông tay bằng cao phép à mát, chẳng phô Việt Nam mình tịch tế, nóng phê là chân ảnh ổ chênh mê đường nôm rồi bọc Campuchia, nâng lai là chìa tay ta xâm phân là mất chết sát rồi bọc luôn, ở nghĩa là chết sát chìa mùi chân đã chìa cứu chùm lúa rồi bọc Việt Nam phải chìa bọn. Kê này chăm bàn thả, chiên mùi khai cài Việt Nam lực tọp chôl Campuchia, phát đô rùm lùm rồi bọc Khmer Cà Hóm, chân đá cao nộ, chìa nẹ quam trô mất mòm nơi rồi bọc Khmer Cà Hóm, bàn lực tọp chôl thua sẵn kìm, chìa mùi Việt Nam nơi ta bàn đá khát phai kháng chương rồi bọc Việt Nam, đàl miên phrom bật trôl chôp nâng phát thầy trần. Chân chặt trọc phát đại bạc ca dù thi rồi bọc luôn ở phía nước, thay chỉ ca phát đại mưa riêng ở Việt Nam. Sông kìm nước mình rồi dạy phía chết mùi khải, môn nâng chân đo con tọp chân phí Việt Nam mình. Chấp tăng phía nước một, chân nâng Việt Nam, mình đang miên sông kìm trung kỳ thông phơi ca chỉ mùi khí nước tỷ. Cái tài phía miên ca phải cho một đặc khí nha mà đoàn một cáo, rồi viên nề viên con tọp nâng tung nề sạch chân, chỉ mùi Việt Nam nơi xong một chân khẳng tập bốn đó gặp phong tài miên chùm luộc. Hãy đặt Campuchia nâng lái, cầm phong tài miên chùm hô lùm yên tới kháng thể khí chân là khăn chùm lô này. Phát chứ bọn chân chia bà tê miên tôn viên này dục tốt vì bà tê chân một kê bằng ớ là khăn bà tê Campuchia nâng lái. Nâng coi chia bà tê bắt đầu chùm núi trang trên kê bằng ớ, đó là rô bóp lô hôn sàn đài. Tầm nét tầm nông phát này dô bài rô bóp Campuchia nâng lái chùm mùi chân, có căn tài miên phiếp chất sát nâng thân đài. Bởi này dưới phí tầm nét tầm nông được viên lái nâng Campuchia bình. Lái. Cứ chiếc bà tế đầm bông một phát mùi đã là trôi xóa phiếp xa lọc cho bắp nơi rồi bọc xa thế nào rốt bà chiếc mà nất Campuchia. Bọn cát làng cài ca đô đồ lông nơi rồi bọc khám ác ra hòm. Campuchia nâng lái mình miên phiếp rồi cam rồi có khăn lột tì. Chạy trông nâng phanh hà chân ảnh tóc ra về. Chạy phúc phanh hà phòng đàn bà tế chẳng phì, miên phanh hà mà đòn mà cào. Phần tay chỉ trông tới, ai đọc ra bình bán ta mà giá ca sân thật nìa. Cái phía nút, Campuchia nâng lái, phía khá lạc có miên ca khoanh trong đất khí ẩm phí cùng rôn sang sông trong nốt vỡ rí ở kỳ sinh này lưu từng lê mê cúng, nâng bà tế lạc đại. Thưa vừa ai phát phó là Campuchia nâng xa chất hàng kòm. Chẳng nay ca nghĩa bó mong cố bóng đoàn bình, có mình miên phép trong rôn trong rạc khăn khá nổ lời. Hỏi phạm phải chăng nâng Campuchia, có mình xây ba nâng dễ phí ca chuyên phín rồi bỏ lại mong lưu bó rạc phép trực đầy Campuchia nổ đại. Giang nà có đôi đỏ rạc nà ca bao bằng cô bồng đai nơi mình toàn chấp sập cổp kê mình toàn ai rộng phân thà, chùm lúa, rư ca mình dô lúc nìa, nâng mình cát lang tiết nột đài. Xâm rắp rộng nét rộng nông được viên Campuchia nâng Việt Nam bình, bánh hà xâm khăn bằng phót, đôi bà tết chàng phi mình toàn ban đỏ xa rai rủi rô nà lại nút, cứ bánh hà chất ảnh tao bảo vệ Việt Nam nơi Campuchia, nâng ca bao bằng cô bồng đai cốt, nâng khăn xài ma bồng đai tức được viên bà tết chàng phi. Bởi này dây phí tầm nét tầm nồng, rồi viên lai nâng Việt Nam vĩnh, lai hạ bàn á ôn sạp phần chất, nâng Việt Nam tăng phí dụ dưới nam học hời.
ក៏ប៉ុន្តែអាចមិនទាន់សូវហ៊ានបង្ហាញរឹកពៀឲ្យដឹងច្បាស់នៅពេលមិនទាន់មានឱកាសចាត់តាំងនឹងបញ្ហានេះបណ្ឌិតហូលីយូហេលត្រេសដែលធ្លាប់មានចំណងមិត្តភាពជិតស្និទ្ធជាមួយសម្តេចព្រះនរោត្តមសីហនុនិងធ្លាប់កាន់តួនាទីជាអនុប្រធានខុទ្ទកាល័យនឹងជាជំនួយការពិសេសរបស់ព្រះអង្គពីឆ្នាំ1961ដល់ឆ្នាំ1966លោកបានលើកឡើងនៅក្នុងអត្ថបទសំណេររបស់លោកអំពីទំនាក់ទំនងរបស់កម្ពុជាជាមួយឡាវក្រោមស្រមោលរបស់ចិ
ឆ្នាំ1980និងវត្តមានដល់សន្តិសុខសន្តិភាពនៃកងទ័ពវៀតណាមនៅលើទឹកដីឡាវបានធ្វើឲ្យកម្ពុជានិងឡាវខ្លាចជាជនរងគ្រោះកាន់តែខ្លាំងឡើងនៅក្នុងបរិបទពេលនេះរីឯដំណាក់ដំណងរវាងកម្ពុជានិងឡាវក៏ត្រូវបានគូសវាសក្រោមឥទ្ធិពលនៃកម្លាំងមកពីខាងក្រៅទៀតដល់នេះគឺលោកសម្ដៅទៅដល់ឥទ្ធិពលរបស់ប្រទេសវៀតណាមមកលើកម្ពុជានិងឡាវ បណ្ឌិតហូលីយ៉ូចាត់ទុកការចូលជាសមាជិកអាស៊ានរបស់ឡាវនៅឆ្នាំ1989និងរបស់កម្ពុជានៅឆ្នាំ1996គឺជាការបើកចំហរប្រទេសទៅកាន់សហគមន៍អន្តរជាតិហើយក៏ជាការព្យាយាមបង្ហាញទៅកាន់សហគមន៍អន្តរជាតិនៅឋានៈជារដ្ឋឯករាជ្យនិងអធិបតេយ្យផងដែរបណ្ឌិតហូលីយ៉ូហេតរេសក៏សម្គាល់ថារវាងប្រទេសចិននិងវៀតណាមប្រកបណាស់ថាកម្ពុជានិងឡាវនឹងចាប់យកចិន ហើយរឿងនេះវៀតណាមប្រកាសជាដឹងច្បាស់រួចហើយដែរលោកថាកម្ពុជានិងឡាវត្រូវការរស់នៅជាមួយអ្នកជិតខាងមួយដែលធំហើយខ្លាំងហើយដល់គេទទួលស្គាល់ថាជាមហាអំណាចសេដ្ឋកិច្ចធំបំផុតមួយនៅលើពិភពលោកទោះជាយ៉ាងណាក៏ដោយចុះបណ្ឌិតរូបនេះទទួលស្គាល់ថាក្រៅពីទទួលបានការវិនិយោគពីចិននិងការផ្ដល់ជំនួយឬកម្ចីសម្រាប់ការកសាងហេដ្ឋារចនាសម្ព័ន្ធកម្ពុជានិងឡាវដល់កំពុងតែលំអៀងទៅចិននេះក៏ដោយសារតែមេដឹកនាំនៃប្រទេសទា
ជាស្ដែងនៅពេលឡើងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុជាអាស៊ានឆ្នាំ2016ទាំងឡាវទាំងកម្ពុជាសុទ្ធតែប្រកាន់ចំហរទៅខាងចិនរហូតដល់មានអ្នកការទូតម្នាក់បាននិយាយប្រាប់អ្នកកាសែតហើយត្រូវបានសារព័ត៌មាន AFP ត្រង់សម្ដីមកចុះផ្សាយនៅពេលនោះថាកម្ពុជាបានប្រកាន់ចំហររឹងមាំខណៈដែលឡាវក្នុងនាមជាប្រធានអាស៊ានមិនបាននិយាយអ្វីទាល់តែសោះប៉ុន្តែក្នុងពេលជាមួយគ្នាឡាវមានការប្រុងប្រយ័ត្នក្នុងការមិនធ្វើឲ្យចិនខឹងសម្បារនឹងខ្លួនឡើយ ចំហរគាំទ្រចិននេះប្រហែលជាអាចកើតមានជាថ្មីទៀតនៅពេលកម្ពុជាធ្វើជាប្រធានអាស៊ានប្រដូវវេននៅឆ្នាំ2028ខាងមុខក្នុងបរិបទបច្ចុប្បន្នហាក់មានអ្នកវិភាគតិចតួចណាស់ដែលមានសន្និដ្ឋានយល់ថាវៀតណាមអាចប្រជែងឈ្នះចិនក្នុងការអូសទាញកម្ពុជានឹងឡាវឲ្យស្និទ្ធស្នាលខ្លាំងនឹងខ្លួនវិញប៉ុន្តែក្នុងពេលជាមួយគ្នាក៏មានអ្នកខ្លះយល់ថាមេដឹកនាំកម្ពុជាលហ៊ុនសែននិងមេដឹកនាំឡាវក៏អាចមានការប្រែប្រួលដែរ ដោយគេសំអាងថាមេដឹកនាំនៃប្រទេសទាំងពីរជាមនុស្សជាស្ដែងនិយមដែលអាចមានន័យថាឲ្យតែខាងណាផ្ដល់ផលប្រយោជន៍និងសេចក្តីសុខឲ្យខ្លួនពួកគេអាចនឹងទៅគាំទ្រខាងនោះការលើកឡើងបែបនេះប្រហែលជាមិនខុសនោះទេតាមពិតទៅរឿងនេះលោកហ៊ុនសែនធ្លាប់បានឆ្លើយរួចមកហើយដែរគេនឹងចាំបានថាលោកហ៊ុនសែនកាលពីក្នុងអំឡុងទសវត្សឆ្នាំ1980លោកធ្លាប់ស្អប់ចិនខ្លាំងណាស់រហូតដល់ហៅចិនថាជាអ្នកបង្កសោកនាដកម្មគ្រប់យ៉ាងនៅ
លោកហ៊ុនសែនបានប្រកាសជាសាធារណៈចាត់ទុកចិនថាជាមិត្តដ៏អស្ចារ្យនិងមិត្តដ៏គួរឲ្យទុកចិត្តបំផុតរបស់ខ្លួនទៅវិញខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោន